និងបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានរូបជួងជាសញ្ញានិងមានបាវចនៈរួមគិតរួមធ្វើរួមទទួលខុសត្រូវនិងមានលេខរៀងទី 8 នៅលើសន្លឹកឆ្នោតប្រធានបទនៅថ្ងៃនេះស្ដីអំពីគោលនយោបាយក្នុងការអនុវត្តច្បាប់សញ្ជាតិនិងច្បាប់ស្ដីអំពីអន្តរប្រវេសន៍ការអនុវត្តគោលនយោបាយណាមួយវាមិនប្អាយទាំងស្រុងទៅលើតែឆន្ទៈប៉ុណ្ណោះទេប៉ុន្តែវាក៏ប្អាយខ
ែមិនយល់ស៊ីជ្រៅទៅលើរបៀបនៃការដោះស្រាយបញ្ហានោះទេនោះលទ្ធផលវិជ្ជមានវាមិនអាចកើតមានឡើងបានឡើយគោលនយោបាយរបស់គណៈបក1វាឆ្លោះឲ្យឃើញទី1ឆន្ទៈក្នុងការដោះស្រាយបញ្ហាទី2ទស្សនៈក្នុងការដោះស្រាយបញ្ហាផងដែរចំពោះបញ្ហាឆន្ទៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសង្កេតឃើញថាគ្រប់គណៈបកនយោបាយសុទ្ធតែបានបង្ហាញនិងអះអាងអំពីឆន្ទៈរបស់គណៈបកពួកគេក្នុងការដោះស្រាយបញ្ហាប៉ុន្តែបើយើងមិនបានសង្កេតអំពីរបៀបដោះស្រាយប៉ុន្តែពួកយើងមិនបានសង្កេតឃើញអំពីរបៀបក្នុងការដោះស្រាយដែលគួរឲ្យទុកចិត្តបាននោះទេចំពោះគោលនយោបាយក្នុងការអនុវត្តច្បាប់សញ្ជាតិនិងច្បាប់អន្តរប្រវេសន៍ក៏ដូចគ្នាគ្រប់គណៈបកនយោបាយសុទ្ធតែបានអះអាងនិងបង្ហាញអំពីឆន្ទៈក្នុងការអនុវត្តច្បាប់សញ្ជាតិនិងច្បាប់ស្ដីអំពីអន្តរប្រវេសន៍ប៉ុន្តែបញ្ហាមិននៅត្រង់ថាគ្រប់គណៈបកមិនបានសន្យាក្នុងការអនុវត្តច្បាប់សញ្ជាតិនិងច្បាប់ស្ដីពីអន្តរប្រវេសន៍ឲ្យមានប្រសិទ្ធភាពនោះទេប៉ុន្តែគឺពលរដ្ឋបានបាត់ទំនុកចិត្តទៅលើគណៈបកនយោបាយទៅវិញនោះទេដែលជាក្តីកង្វល់ពិតប្រាកដរបស់ពលរដ្ឋគ្រប់រូបនិងជាក្តីកង្វល់របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដោយយល់ឃើញយ៉ាងច្បាស់ថាកង្វល់របស់ប្រជាពលរដ្ឋគ្រប់រូបគឺការបាត់ទំនុកចិត្តចំពោះការសន្យារបស់គណៈបកនយោបាយនេះហើយទើបគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលើកយកយន្តការជាក់ស្ដែងដើម្បីធានាការអនុវត្តឲ្យមានប្រសិទ្ធភាពនៅរាល់ការសន្យារបស់គណៈបកសម្ព័ន្ធរបស់គណៈបកនយោបាយយន្តការនេះគឺជាវិធានការដែលធ្វើឲ្យមានតុល្យភាពអំណាចរវាងពលរដ្ឋជាម្ចាស់និងរដ្ឋាភិបាលដែលជាអ្នកអនុវត្តគោលនយោបាយដែលខ្លួនបានសន្យាចំពោះប្រជាពលរដ្ឋជាម្ចាស់ប្រទេសគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសង្កេតឃើញថាការអនុវត្តការសន្យារបស់គណៈបកនយោបាយជាពិសេសគណៈបកដែលឈ្នះឆ្នោតมันមានប្រសិទ្ធភាពដោយការសន្យានោះទេគឺព្រោះតែបើគណៈបកដែលឈ្នះឆ្នោតមិនអនុវត្តតាមការសន្យារបស់ខ្លួនក៏ពលរដ្ឋជាម្ចាស់អំណាចមិនអាចដាក់ពិន័យឬសម្ដែងឆន្ទៈដោយធ្វើបាតកម្មដើម្បីសម្ដែងការមិនពេញចិត្តចំពោះរដ្ឋាភិបាលបានដែរតើបញ្ហាទាំងអស់នេះមកពីហេតុអ្វីគឺពីព្រោះតែរដ្ឋាភិបាលប្រមូលដុំអំណាចហួសហេតុពេករហូតដល់ពលរដ្ឋជាម្ចាស់ប្រទេសមិនហ៊ានអនុវត្តសិទ្ធិជាម្ចាស់របស់ខ្លួនដូចជាការធ្វើបាតកម្មដើម្បីសម្ដែងការមិនពេញចិត្តឬទាមទារឲ្យមានការលាលែងចេញពីតំណែងនៃមន្ត្រីណាមួយក្នុងជួររដ្ឋាភិបាលការបាត់បង់អំណាចជាម្ចាស់ប្រទេសរបស់ប្រជាពលរដ្ឋគ្រប់រូបនេះគ្មានអ្វីក្រៅពីដោយសារតែអំណាចប្រមូលដុំហួសហេតុទៅលើរដ្ឋាភិបាលនោះទេដោយយល់ឃើញថាការប្រងើយកន្តើយមិនអើពើចំពោះការអនុវត្តតាមការសន្យាមុនការបោះឆ្នោតរបស់គណៈបកនយោបាយដែលឆ្នះឆ្នោតគឺដោយសារតែបើមិនអនុវត្តតាមការសន្យាក៏ពលរដ្ឋម្ចាស់ប្រទេសមិនអាចធ្វើអ្វីទៅលើរដ្ឋាភិបាលបានដែរឬដោយសារអំណាចប្រមូលដុំទៅលើតែរដ្ឋាភិបាលនេះហើយទើបគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលើកយកយន្តការដែលធ្វើឲ្យមានតុល្យភាពអំណាចរវាងរដ្ឋាភិបាលនិងពលរដ្ឋជាម្ចាស់ប្រទេសនេះទុកជាគោលនយោបាយកន្លឹះដោយប្រមាលមើលឃើញថាកាលណាមានតុល្យភាពអំណាចរវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋជាម្ចាស់ប្រទេសនោះគណៈបកដែលឆ្នះឆ្នោតនឹងអនុវត្តគោលនយោបាយដែលគណៈបកគេបានសន្យាមុនការបោះឆ្នោតដោយយកចិត្តទុកដាក់ដោយមានការទទួលខុសត្រូវនិងដោយមានប្រសិទ្ធភាពជាពំខានយន្តការដែលធ្វើឲ្យមានតុល្យភាពអំណាចរវាងរដ្ឋាភិបាលនិងពលរដ្ឋជាម្ចាស់ប្រទេសដែលជាគោលនយោបាយកន្លឹះរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមាន8ចំណុចទាំងសមាជិកនិងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានយល់យ៉ាងច្បាស់នៅវិធានការ8ចំណុចដែលជាវិធានការធ្វើឲ្យមានតុល្យភាពអំណាចរវាងរដ្ឋាភិបាលនិងពលរដ្ឋជាម្ចាស់ប្រទេសនោះហើយពួកយើងនាំគ្នាហៅវិធានការទាំង8ចំណុចនេះថាជាយន្តការ8ចំណុចដែលមានដូចខាងក្រោមយន្តការទី1កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមតែ2អាណត្តិយន្តការទី2មិនអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីបង្កើតក្រុមអង្គរៈដោយខ្លួនឯងយន្តការទី3នាយករដ្ឋមន្ត្រីត្រូវរស់នៅក្នុងផ្ទះដែលផ្ដល់ដោយរដ្ឋយន្តការទី4បង្កើតតុលាការរដ្ឋបាលយន្តការទី5ឋានន្តរស័ក្តិចាប់ពីថ្នាក់ឧត្តមសេនីយ៍យោធានិងនគរបាលត្រូវសុំសេចក្តីទុកចិត្តពីសភាយន្តការទី6អភិជាក្រិតមន្ត្រីរាជការយន្តការទី7បោះឆ្នោតជ្រើសរើសនិងបោះឆ្នោតទម្លាក់តំណាងគ្រប់លំដាប់ថ្នាក់ឃុំសង្កាត់ស្រុកខេត្តខណ្ឌស្រុកខណ្ឌខេត្តរាជធានីដោយប្រជាពលរដ្ឋផ្ទាល់យន្តការទី8គឺជាវិធានការដើម្បីរំដោះអ្នកតំណាងរាស្ត្រចេញពីក្រញាមេបៈ
គឺប្រើប្រព័ន្ធបោះឆ្នោតចំមុខដើម្បីជ្រើសរើសតំណាងរាស្ត្រទាំងនេះគឺជាយន្តការប្រាំបីចំណុចដែលនឹងធានាឲ្យពួកយើងទាំងអស់គ្នាជាម្ចាស់ប្រទេសនៅសិទ្ធិនិងអំណាចជាម្ចាស់ដែលមិនមែនត្រឹមតែនៅថ្ងៃបោះឆ្នោតឬសិទ្ធិបោះឆ្នោតនោះទេប៉ុន្តែពួកយើងនឹងមានសិទ្ធិនិងអំណាចជាម្ចាស់ជាអចិន្ត្រៃយ៍នេះហើយគឺជាសង្គមប្រជាធិបតេយ្យគឺមានទៅភូមិមួយដែលពួកយើងរស់នៅដោយស្មារតីភាពគ្នាក្នុងភាពជ
ហើយយន្តការនេះក៏ជាយន្តការស្នូលក្នុងការអភិវឌ្ឍវិស័យផ្សេងៗមានជាអាចវិស័យកសិកម្មអប់រំសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរនិងការអនុវត្តច្បាប់សញ្ជាតិនិងច្បាប់បន្តប្រវេសន៍នេះផងដែរធ្វើឲ្យបើយើងទាំងអស់គ្នាហៅការបោះឆ្នោតនាថ្ងៃខាងមុខនេះថាជាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រប៉ុន្តែខ្លឹមសារពិតប្រាកដគឺការបោះឆ្នោតជ្រើសរើសបកទៅវិញទេ ព្រោះថាយើងគ្រប់គ្នាពុំបានបោះឆ្នោតចំមុខបុគ្គលដែលយើងចង់ឲ្យខ្លាយទៅជាតំណាងរបស់ពួកយើងនោះទេផ្ទុយទៅវិញលើសញ្ញាបត្រឆ្នោតយើងបានឃើញត្រឹមតែរូបសញ្ញាបត្រតែប៉ុណ្ណោះការបោះឆ្នោតឲ្យបកទៀតសោតក្នុងចិត្តរបស់យើងសម្ដៅបោះឆ្នោតឲ្យទៅបុគ្គលធ្វើជានាយករដ្ឋមន្ត្រីវិញទេដូច្នេះក្នុងភាពជាក់ស្ដែងយើងអាចនិយាយបានថាគឺជាការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីមិនមែនជាការបោះឆ្នោតជ្រ
ការបង្ហាញត្រឹមតែគោលនយោបាយនៃគណៈបកនីមួយៗដែលជាទស្សនៈក្នុងការដោះស្រាយបញ្ហាផ្សេងៗនោះវាមិនគ្រប់គ្រាន់សម្រាប់ឲ្យពលរដ្ឋគ្រប់រូបសម្រេចចិត្តបោះឆ្នោតឲ្យអ្នកណាម្នាក់ធ្វើជានាយករដ្ឋមន្ត្រីឡើយប៉ុន្តែការបង្ហាញថាតើបុគ្គលិកលក្ខណៈបែបណាគុណសម្បត្តិបែបណាដែលស័ក្តិសមជានាយករដ្ឋមន្ត្រីគឺជាការមួយដែលមិនអាចខ្វះបានទេបងប្អូនជនរួមជាតិត្រូវចងចាំឲ្យបានច្បាស់ថា នយោបាយក៏មិនអាចអ្នកនយោបាយក៏មិនអាចចាត់ទុកទួនាទីជានាយករដ្ឋមន្ត្រីដែលបានដោយការទុកចិត្តរបស់ប្រជាពលរដ្ឋនោះជាមុខរបរជាលាតសក្ការៈក្រុមគ្រួសារនិងបពុរបស់ខ្លួនឡើយប៉ុន្តែទួនាទីទាំងនេះគឺជាការទទួលខុសត្រូវយ៉ាងធ្ងន់ធ្ងរចំពោះវាសនាសង្គមជាតិយើងទាំងមូលដួងចិត្តស្មោះត្រង់ឬមិនស្មោះត្រង់របស់អ្នកនយោបាយនោះទាំងអស់គ្នាជាប្រជាពលរដ្ឋ អាចរកឃើញយ៉ាងច្បាស់តាមរយៈសកម្មភាពនានារបស់អ្នកនយោបាយទាំងនោះបានគឺតាមរយៈពាក្យសម្ដីតាមរយៈសកម្មភាពតាមកាយយើងអាចស្ទង់ដឹងអំពីដួងចិត្តរបស់អ្នកនយោបាយទាំងនោះបានបើគេមិនស្មោះត្រង់ក្នុងវិជ្ជាជីវៈជាអ្នកនយោបាយរបស់គេទេនោះការឃោសនានយោបាយរបស់គេនឹងបង្ហាញពលរដ្ឋឲ្យបានឃើញថាការដែលគេធ្វើគ្រប់បែបយ៉ាងទាំងអស់នេះគឺដើម្បីឲ្យបានត្រឹមតែសម្រាប់ឆ្នោតតែប៉ុណ្ណោះដូចជាការចែកអំណោយដើម្ប
pất đai cả nạp bạc luôn miền. Nị dây bằng áp cả nạp bạc đợt tây, đai cả nạp bạc đợt tây miền. Ôi á, tam cực là tập hiếp đại khuôn ác với bàn. Xuất sân tay chỉ ca chá lọc bằng trang ẩm bị đường chất. Nẹ nạy dục bái ác rõ. Chỉ nẹ nạy dục bái đại kết tay bì bà giói tòa khuôn. Nẹ nạy dục bái đại dục tu nền tì đại bà chìa bà rõ chìa mà chá bà tế bà cố áo chì liếp xa rạc tòa khuôn. Không chất rõ bỏ nẹ nạy dục bái bà phết ni. Nạy dục bái cứ chỉ mốc rõ bỏ rõ xí sọt sát. Mà nụ bà phết ni, mình xa xóm chỉ nẹ nạy dục bái tê. Ta phụ kê ai nguồm phép đi chẩm ràn. Phép sẵn bằng bóng đó chết mê tập phùm được bỏ dưỡng bán đai rửa tế. Bị bố khăn nông chất nhạc nội dụng bài bảo phép này. À vậy đại phụ kê nâng thuơ khăn nông cách ca rồi bỏ phụ kê chỉ nhạc nội dụng bài. Tuốt chìa bán bảo giáo ích đo bố rõt khá khỏi đau. Có vì con ta chỉ ca đọc đô đang bây giờ lạc cháu tại bản nộ. Tiếng ní cứ chìa bánh hà đó thông nâng si chùm rớ nây nội dụng bài rồi bỏ chết xa rồi bỏ dưỡng. Hai bánh hà này, mình lại cả nạ si chùm rớ, chia bà bây này, chia bà bà thóa, đã chốt ất nông sản đàn này nè nội dụng bái khả máy dưỡng tăng phí dụ lông nàng một hời. Nâng cầm phung bằng to, nông chi bà phép nội dụng bái, rồi bỏ nè nội dụng bái khả máy dưỡng, rồi hốt đó bà chạy bán đi tuyệt phòng. Ba nội dụng bái khả máy dưỡng nơi tại bản to ở chụp chô, nông tùm rung, chi à chi bà cam nội dụng bái, rồi bỏ nè nội dụng bái bài nịch tế. Xong cung chiết rồi bỏ phụ dưỡng tặng ở khả nịa. Mân squal lao ích th Nhi cư chia sẻ chung ngữ đã cao lãng mình đạt nông bảo vật sản dụng bài khả máy dưỡng nâng cầm phong bằng to ẩn chụp chó to từ tiệt. Ta bánh hà tiếng này, nẹ nà chỉ nẹ đọt sài. Ba loa nà ẩn sáng sài tế, bánh hà tiếng này cư miên tai bảo vật chia mà chạp rồi tế tế đã chỉ nẹ đọt sài. Nâng bánh chọp chung ngữ sẵn cùng này, cư chung ngữ nội dụng bài chia mốc bảo vật sản dụng bài. Ba bánh hà tiếng này nông sẵn cùng rồi bảo dưỡng tới chạp đam đọt sài đói bụi dưỡng tiếng ở khả ตาการปลอมมูลฐานของการปิจารณาดอลประชีพบรอดเชี่ยมาจากประเทศนี้เชี่ยการเงินสำคัญปนนาเตอร์
ចំពោះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងការរដ្ឋទេសៈជាក់ស្ដែងគឺបានផ្ដល់មូលដ្ឋានក្នុងការពិចារណាដែលជាការចែករំលែកចំណេះដឹងដល់គ្នាទៅវិញទៅមកដោយឈរលើចំណុច 3 គឺផ្ដល់ចំណេះដឹងក្នុងការវិភាគទាំងឡាយដែលតកតងនឹងនយោបាយផ្ដល់មូលដ្ឋានក្នុងការពិចារណាទៅលើបញ្ហាទាំងឡាយដែលតកតងនឹងជំនឿសាសនាផ្ដល់មូលដ្ឋានវែងញែកបែបទស្សនវិជ្ជាគឺជាទំនាក់ទំនងរវាងហេតុផលដើម្បីឲ្យស្គាល់តម្លៃន
Ca nghe bà đoàn mù thàn nông ca bị trà ràng ná tờ lơ chùm nốt thông thông thẳng bầy ní cứ chia ca nghe ạ tịp hiệp. Nâng chia ca nghe bà chăm ngay rồi bỏ cả nạ bạc xâm quan đảm bấy bà chia tập tay rồi bỏ dường. Ca nghe ní chlo bằng trang ẩm pi chán tẹo rồi bỏ bụi dường nóng ca cho ruông chùm này co sang sẵn cùng phóng. Nâng bằng hai ngầm pi ca dô lơ khơi rồi bỏ bụi dường ẩm pi rồi biếp đọc sài bà nhà sẵn cùng phóng. Đã là hai tháng chia tu sẵn nạ bà chia. ទស្សនៈរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំពោះគោលនយោបាយអនុវត្តច្បាប់សញ្ជាតិនិងច្បាប់អន្តរប្រវេសន៍គឺការរៀបចំច្បាប់សញ្ជាតិឲ្យមានលក្ខណៈរើសអើងពូជសាសន៍ដោយគណៈបកខ្លះដែលប្រើក្នុងបំណងកេងយកចំណេញសម្រាប់ឆ្នោតគឺមិនអាចទៅរួចទេហើយក៏ជាការងងឹតងងុលនិងមិនមែនជាច្បាប់ប្រកបដោយគតិបណ្ឌិតឡើយទៅមិនរួចគឺពីព្រោះជនបរទេសជិតខាងយើងច្រើនណាស់ដែលចេះនិយាយភាសាខ្មែរស្ទាត់និងមានឯកសារផ្លូ
ai bán trái tha nẹ nà chỉ khmá, nẹ nà chỉ chôn bò ra tế dàng mạch nâng cao. Mên tên, mân mên chỉ chấp bạp ra cọp đói kể tệ bản đất rút thà. Mân úc cao nâng lưu phán đầy, thoa mà chết bóng bán bán trái bụi xa, vạp bà thoa tùm liêm tùm loa bà bây nấy xa xa ná, nâng phía xa tê. Cứ mân úc tê, đá chỉ nẹ bán trái chấm nốt chẳng ọc kháng lưu nì. Đối chân này chỉ tù xa ná, kể nạp bạc xâm phoan nằm bây bà chết thập tái dô lưu khơi thà. Bụi xa ná có đói ai tay sở lành khlâm xa rồi bọc máy dương. Rùm tiang bậc gồm đã ban cho rùm nông ca phư ở miền ca đi chẩm ra đó xung cung khmai rồi bỏ dương phóng. Cứ bộ kế ai xóm cho xin chết khmai tam cho bạp xin chết rồi bỏ khmai dương bàn hỏi. Hai ca ăn vật cho bạp xin chết nâng cho bạp đây bị ăn tàu bảo vệ ní. Ở miền bà sất tập hiếp ban tiết sáu nú. Lúc ra tại bà bọn rõ tập ma xa thiên nạng mùi đại miền bà sất tập hiếp. Chỉ môn sân bà bọn rõ tập ma xa thiên nạng đại miền bà sất tập hiếp. Cứ chia sầm năng rọt thạp bị ba để điệp chăm lang đào dân ca bầy chấm nội. Đã chia cô nội dụ bài cần lưu bọc nạp bạc sầm phoan nằm bấy bởi chia thập tay này ảnh. Chia chống khảo ý, khi nhóm xông ẩm phiêu nếu tới can bộ rọt đã chỉ nẹ bọc nào, nông niêm chia bộ rọt đã miên ca tổ tù khẩu trời, nâng miên phiếp thầy thân hồ. Bọn bộn trời thì nít thà, bọn bộn tổ tù bàn bộ rộn miên giang lật ơn. Ẩm phi cả nạp bạc đã bọn bộn bọn rong nâng bọc nào quam trô, môn nâng bọn bộn tùm lẹ sẵn lạc nào đám bây quam trô cả nạp bạc nụp. Xôm ọc quần. បាទសូមអរគុណហើយជាបន្តខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមយុហុកគ្រីថ្លែងនៅគុលយោបាយគណៈបកហ្វុនស៊ីនប៉ិចជួនអ្នកបោះឆ្នោតដោយតែបាទសូមគោរពអញ្ជើញបាទទូប្រាប់បង្គំខ្ញុំប្រកាសណាខ្ញុំយុហុកគ្រីជាប្រិទ្ធបរិសជាសមាជិកគណៈកម្មាធិការចន្ទ្រៃនិងជាតំណាងគណៈបរិជានយុហ្វុនស៊ីនប៉ិចសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈ សូមក្រាបថ្វាយបង្គំសម្តេចព្រះបរិយរាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពបងប្អូនជនរួមជាតិក្នុងព្រះរាជាណាចក្រ កម្ពុជាទាំងមូលជាទីស្រឡាញ់ដ៏ជ្រាលជ្រៅគណៈបរិជានិយមហ៊ុនសែនប៉ិចដែលមានសម្តេចរាជបុត្រីព្រះហនុយនរោត្តមអរុណរស្មីជាប្រធានសំដៅនៅគោលនយោបាយស្ដីពីការអនុវត្តច្បាប់ស្ដីពីសញ្ជាតិនិងច្បាប់ស្ដីពីអន្តរប្រវេសន៍ដោយខាងក្រោមនៅទីនេះយើងនឹងនិយាយតែពីគោលនយោបាយស្ដីពីការអនុវត្តច្បាប់ទាំងពីរខាងលើតែប៉ុណ្ណោះ ច្បាប់ស្ដីពីសញ្ជាតិនិងច្បាប់ស្ដីពីអន្តរប្រវេសន៍គឺជាច្បាប់ពីរដែលបំពេញបន្ថែមឲ្យគ្នាទៅវិញទៅមកដែលពុំអាចវែងញែកឲ្យដាច់ពីគ្នាបានឡើយហើយក៏ពុំអាចអនុវត្តឲ្យមានប្រសិទ្ធភាពបានដោយខ្វះច្បាប់ណាមួយនោះដែរអាស្រ័យហេតុនេះហើយទើបរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី1ដែលមានការចូលរួមពីគណៈបកហ្វុនសំប៉ិចផងនោះក្រោយការបោះឆ្នោតរៀបចំដោយអន្តៈបានរៀបចំច្បាប់ស្ដីពីអន្តរប្រវេសន៍
đại trâu ban rốt phí ảnh mát nơi thang ngay tìm bà phê bà mùi xây hà mà bọn bà mùi rơi cao sắp bốn hai đại công phong trâu ảnh vọt sắp thang ngay nì nâng chấm áp sẵn chiệt đại trâu rốt phí ảnh mát hai trâu ban phạm hạc sát bỏ cá hỏi bà kà bị thang ngay tìm bà mùi tàu la mùi bọn bà mùi rơi cao sắp bà mùi mình tay bà nô dương bàn tiang co sang lịch hận bà tòa than cực cực miên ảnh ụt bỏ cá nâng sạch đầy này nóm xếp xây tiết đang bay xong rùa đo ca ảnh vọt cho bác tăng phí kháng lươn đi cho bác tăng phí đi miên cú bóng nó đo chạy lẹ xong rạp cho bác đầy phí xanh chiết cứ đang bay công nọt mùi cáp đo xanh chiết khám ai đau áp tiêu bí đo chôn bọt đi tam ra dạ ca tiêm tiêu xanh chiết khám ai nâng tí phí cáp đo xanh chiết khám ai đo chôn bọt đi đo ca xông châu xanh chiết rư xanh chiết tâu bà ni dạ cám tam ra dạ ca đạp tôn viên dư rư ca xin lạc nơi khăn ông bà rì chìa nà chạc Campuchia đào xốp cho bạp khăn ông rì dạ bìa đào về anh mùi khăn ông thân nạ chìa chôn ông tao bà vi xốp tam ca cầm nọt cho bạp đây ông bì xin chìa chào bố cho bạp xây bì ông tao bà vi vinh nu cứ đang bay cực cơ ông chôn bò tì cực rù đại châu mộc xin lạc nơi lương tật đây nơi bà rì chìa nà chạc Campuchia dư nơi lương xa con luôn ni bù miên bà tì nà mùi đại miên chôn ông tao bà vi xin lạc nơi nụ tì tại các sản nơi được bảo kê chẳng đủ trở bàn cực rộng nâng trốt bình đất tăng rằng hơi trở miên lý khách ảnh nhạc sản nơi bì ảnh nhạc thô miên sản mặt cách nây bảo tế xả mây tiệt hồn cảnh nạc bạc phân sân bạch bảo chiếc bộ rọt khmai có đôi chiếc mai chật than niên niên tụ tử bàn cót xong qua khơi chôn bảo tế bàn hầu châu bì chiên nạc Campuchia hơi ruộng nơi đòi khâu chấp bạc miên lý khách sản nam trầm trời đòi khuyên bằng nông rưu an ở vầy lời bao nhiêu ở chóm cứ phía trơn lưu lúc chỉ chôn chiếc Việt Nam tại mặt đó cả nạ bạc phân bác dôn khơi thả chấp bác chìa mua lật tham cứ chấp bác đây phì sành chiệt nâng chấp bác đây phì ổn tàu bảo vệ miền rồi hơi xa lời tài chán tiết nì dục bài đò mô một nâng ca bác đánh chất giang mơ mặt đang bây an vọt chấp bác giang phì đi tại bảo nọ đang bây bác sát thì phiếp ca nghĩa nâng phiếp nghe sưu trong ca trút bình nợ cả nạ bạc phân sắp bách nấu tay dồn thả bình ní chìa bình xong sớm nè xong rạp rì rạp thả bì bà là nạ tì pram cát chênh bì bạc bọc chân nào ngay tì mà phê bông bay cả cả đà chân nam bì bọn bạc bay kháng mộng ní đá trâu bóng ca bạc thêm đòi cắt bạc đạch ra chênh bì gọt xuông hạp tế nấu gọt xuông thăm ai môi tiết chứ mô thả gọt xuông ăn tàu bảo vệ nâng sản chết chỉ dân ca cực cực chôn bỏ tì tiền ổn tàu bảo vệ tiền mần mên ổn tàu bảo vệ khi ông xôn rung lực lạc bằng tay thả rí rạp thả bí bá là nạ tì bấy có thuốc bán bằng cách cực xuống ca nghi nâng bần đau bần đào vì chia chi vẹt đai nơi bế đai bánh hà bố lạc cổ căn tài cháu ngôn lạc nơi bế nụ đủ chân ấy dưới kết thả mình mến chìa cạp lại vậy tế đại rí rõ thả phía bao trở bằng cách trở xuống ảnh tàu bảo vệ nâng sản chết bằng thảm nụ cả nạc bác phân dân quạch dô thả cá bằng cách trở xuống ảnh tàu bảo vệ nâng sản chết cứ chạm bạch bằng phút hai chlai tốp sạch đầy trở cá nây bảo tế chết rõ bảo dương giang bật bạc gọt trở xuống ảnh tàu bảo vệ nâng sản chết miên phía rạc cảnh mũi chúng rung ca ảnh vọt chấp bác sẽ đầy bí sản chiết nâng chấp bác sẽ đầy bí ổn tàu bảo vệ đòi tầm lạp hiếp nâng bảo sạch tiếp hiếp đòi xa hạt ca chia mùi bảo tế bạc bọn phải lưu cú ca chấp bác nâng lịch hất bạc tuột than đại miền thì bí rất bằng tấn ca trút bí nứt cực cho thuy ổn rã chiết cho thuy thuy phía kỳ cho thuy tầm bọn nâng cực cho rõ biên tăng ốc ta mà đòi phụng đáy chia viên ca tốp sát ca hô châu nây chôn bỏ tế một sản nơi nông bởi chiên là chạc Campuchia đòi khó chạm bấy ảnh nụ vọt liêm khlâm xa nây lý khách châu thang ngay tí đọc mùi công phê ạ bì bọn bàm đài xa hạ rốt môn trầy cửa xuông mà hạp tầy một bì gần nạc bạc bỏ chiên chôn Campuchia nâng gần nạc bạc phôn dân bạch bạn ai cập hiệp khả nìa châu hạt lê khá phá nhau chú nì dụ rõn mặt trầy
ដើម្បីដោះស្រាយបញ្ហាជនអន្តោប្រវេសន៍ដែលបានជំរឿននិងមានក្នុងបញ្ជីស្ថិតិរួចហើយហើយដែលនៅពេលនោះអន្តរក្រសួងបានផ្ដើមធ្វើការប្រជុំពិភាក្សារួចផងដែរទោះបីការជំរឿនជនបរទេសមិនទាន់បានសុក្រិត 100% ក៏ពិតមែនប៉ុន្តែក៏ជាមូលដ្ឋានគ្រប់គ្រាន់សម្រាប់ធ្វើការត្រេះរិះរកវិធានការដោះស្រាយស្របតាមច្បាប់ជាធរមានដែរ4ដោះស្រាយជនអន្តោប្រវេសន៍ឲ្យបានម៉ត់ចត់ត្រឹមត្រូវធ្វើឲ្យប្រទេសកម្ពុជាសមជាប្រទេសឯករាជ្យនិងអធិបតេយ្យពេញបរិបូរណ៍ទី5តម្រូវឲ្យជនបរទេសដែលដាក់ពាក្យសុំឋានៈជាជនអន្តោប្រវេសន៍បង់ប្រាក់ពន្ធនៅពេលដែលទទួលបានការយល់ព្រមលើពាក្យសុំនិងបង់ប្រាក់ពន្ធប្រចាំឆ្នាំនៅពេលបានទទួលប៉ាន់ស្នាក់នៅជាអចិន្ត្រៃយ៍បង្កើនចំណូលដល់ថវិការដ្ឋ6តម្រូវឲ្យជនអន្តោប្រវេសន៍វិនិយោគិនដែលមកស្នាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបំពេញគ្រប់លក្ខខណ្ឌតាមការកំណត់ដោយច្បាប់ដោយគ្មានការលើកលែងអ្វីឡើយដើម្បីបានសញ្ជាតិខ្មែរ7ចាត់បញ្ជូនជនបរទេសណាដែលពុំត្រូវបានអនុញ្ញាតឲ្យស្នាក់នៅក្នុងប្រទេសកម្ពុជាទៅប្រទេសកំណើតរបស់ខ្លួនវិញស្របតាមច្បាប់ជាធរមាន8អនុវត្តយ៉ាងមើលម៉ាត់ច្បាប់ស្តីពីសញ្ជាតិចំពោះការផ្ដល់សញ្ជាតិខ្មែរដល់គ្រប់ជនបរទេស9ពិនិត្យឡើងវិញចំពោះជនបរទេសទាំងអស់ដែលមានបានទទួលសញ្ជាតិខ្មែរដោយខុសច្បាប់តាមករណីនីមួយនីមួយទោះអ្នកនោះធ្លាប់បានប្រើអត្តសញ្ញាណប័ណ្ណខ្មែរដែលបានមកដោយខុសច្បាប់សម្រាប់ចូលរួមក្នុងការបោះឆ្នោតកន្លងមកក្រោយទី10រាល់អំពើល្មើសរចុះបោះជនបរទេសនិងបញ្ហាជនអន្តោប្រវេសន៍ត្រូវតែដោះស្រាយយ៉ាងម៉ឺងម៉ាត់ស្របតាមបទបញ្ញត្តិនៃច្បាប់ជាធរមាននិងដោយស្មារតីចំពោះគ្រប់សញ្ជាតិដោយឈលលើគោលការណ៍ច្បាប់ជាតិនិងអន្តរជាតិជាមូលដ្ឋានទី11ចាប់ពីថ្ងៃផ្ដើមអនុវត្តគោលការណ៍និងវិធានការខាងលើនេះមន្ត្រីទាំងឡាយណានៃអាចារ្យធរមានសមត្ថកិច្ចដែលបានប្រព្រឹត្តល្មើសក្នុងការបំពេញតួនាទីរបស់ខ្លួនខ្វះការទទួលខុសត្រូវផ្នែកវិជ្ជាជីវៈត្រូវផ្ដន់ទាទូសតាមច្បាប់ជាធរមានទី12ក្រៅពីការទទួលខុសត្រូវក្នុងការផ្ដល់សញ្ជាតិខ្មែរនិងទទួលបន្ទុកលើកិច្ចការអន្តោប្រវេសន៍ក្រសួងអន្តោប្រវេសន៍និងសញ្ជាតិត្រូវទទួលខុសត្រូវលើបញ្ហាលិខិតឆ្លងដែននិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទៀតផងសប្ដាហ៍នេះប្រជាពលរដ្ឋខ្មែរបានត្អូញត្អែរអំពីអំពើពុករលួយនិងការយឺតយ៉ាវក្នុងការចែងអត្តសញ្ញាណប័ណ្ណនិងលិខិតឆ្លងដែននានារាជរដ្ឋាភិបាល Funcinpec បំបត្តិអំពើពុករលួយក្នុងវិស័យនេះដើម្បីកាត់បន្ថយចំណាយរបស់ប្រជាពលរដ្ឋហើយបន្តនយោបាយមិនយកតម្លៃលើការចែងអត្តសញ្ញាណប័ណ្ណដល់ប្រជាពលរដ្ឋខ្មែរនិងចាត់វិធានការកែសម្រួលនីតិវិធីគ្រប់បែបយ៉ាងឲ្យការចែងអត្តសញ្ញាណប័ណ្ណនេះបានឆាប់រហ័សកាត់បន្ថយពេលវេលារង់ចាំគ្មានបញ្ហាស្មុគស្មាញនិងបំបត្តិការបង់កម្រៃក្រៅផ្លូវការចំពោះការចែងលិខិតឆ្លងដែនវិញយើងនឹងរៀបចំនីតិវិធីបែបបត់ងាយស្រួលនិងកាត់បន្ថយពន្ធអាករក្នុងកម្រិតសមរម្យជាពិសេសរាជរដ្ឋាភិបាល Funcinpec នឹងកំណត់សុពលភាពលិខិតឆ្លងដែនឲ្យបានវែងជាងសប្តាហ៍គឺយ៉ាងតិច5ឆ្នាំដើម្បីឲ្យបងប្អូនកម្មករត្រូវចេញទៅធ្វើការនៅក្រៅប្រទេសនិងប្រជាពលរដ្ឋទូទៅកាត់បន្ថយចំណាយលើការស្នើសុំបន្តសុពលភាពនៃលិខិតឆ្លងដែន5នេះខ្ញុំសូមអនុញ្ញាតដើម្បីធ្វើការបញ្យលបន្ថែមថាសប្តាហ៍នេះលិខិតឆ្លងដែនមានសុពលភាពដំបូងគឺ3ឆ្នាំហើយយើងអាចបន្តសុពលភាពបាន2ឆ្នាំម្ដង2ឆ្នាំម្ដងចំនួន2ដងទៀតរដ្ឋាភិបាល Funcinpec នៅក្នុងនយោបាយនេះគឺផ្ដល់សុពលភាពដល់លិខិតឆ្លងដែនឲ្យបាន5ឆ្នាំ
hơi ai bàn to pi đòn tiệt lược tì muối bàn bay chnám lược tì pi bàn pi chnám dừng kết tới lịch hết xong bàn muối ai miên sốp lập hiệp prà bàn bọc chnám đôi bọc tì dừng muối chấm nuôn nơi khang tại khang lạnh này khang lạnh cả nắp ba phun sấp bay đại trên địa bàn châu ruộng co sang chấm bắp đây pi sinh chiến nâng chấm bắp đây pi on tàu bảo vệ squal nơi chung rơi nơi bành hà hai bớt chia miên chăn tẹo mù mốt đang bay đọc sài bành hà ni ở bàn xâm ra chia sạp bộ đòi lại bì ni đang bay chốt chia mùi bành hà chôn on tàu bảo vệ ni cả nạ bạ phân xâm bách miên cắt tạp cây sâu mà chạy chung và chia bộ rộn chạy chân áo thờ ca bằng ca xâm hà cung chôn chiết Việt Nam đã có xuống mà hạp tây bàn ăn nhạt cần lòng mộc mình mến chí lý khách bật thật hàn ăn nhạt ao chôn chiết Việt Nam bàn một ruộng nơi đau xóa chấp nơi Campuchia chết đại khát xảy ra cùng Việt Nam nơi Campuchia tới bàn ăn nhạt bằng cát láng đang bay bầm rơ phòng bà giao chôn chiết Việt Nam đại ruộng nơi xóa chấp nông bà rì chiên đã chạy Campuchia tại bàn nọc bùm mên bầm rơ phòng bà giao chôn chiết Việt Nam đại ruộng nơi khóa chấp tăng lai nụ tì lẹ khăn ni miên trai nơi nông bà cà phí ประกาศประมุ่นนึ่งประกาศดำมุ้ยในเลขาธิการสมาคมได้ดำกล่าวตุกในกระทรวงมหาดไทยขนมปีลปัจจุบันนี้ขยมโซมันเจียรุมเลือกลางวิ่งถ่าสมาคมเวียดนามได้เทือกบานอันยัดได้ใบบำเรอพอลประยาวจนเจียดเวียดนามนึ่งสหกุมเวียดนามได้รู้ในดาวสโลปใช่ไหมขนมปฏิกรรมปุจิตาปนองมันแมนได้ใบกาปีพอลประยาวจนเจียดเวียดนามน่ะได้รู้เนื้อดาวเขาฉบับขนมปริเจียนาจักรกัมพูชีต่างหนุกตีกามันกรุบและคันติกะระบอกลุ่นสมากุมนี่เตรียมประชมนังตัวต้วนได้เชียนดอกการลุกชมัวเจงใบบัญชีเจงปีบัญชีจกชมัวสมากุมเนื้อกระซูมาปฏิมาย่างเตียดกามันอันยาดอ้อยบังการสมากุมจนเจียดขมายกรรมเจียกรมในเวียดนามปีปลัวปรตีเวียดนามเจียปรตีกรมนี่รีไอปรีเจียนาจักรกัมพูชีเจียปรตีปรเจียเทปตายเซรัยเปียหุปะกราวิกาบอชนาอัชนามุยปวนปรำบุรอยกายสบายตามสมาดในไก่โปร่งเปลี่ยงสันเตเพียบตีกรองปารีไงมาเผยใบตะลามุยปวนปรำบุรอยกายสมุยนังรัฐทอมนุนชนามุยปวนปรำบุรอยกายสบายมันเตรียมวัปทัวกรมนิพนธ์การมอกอันวัดในขนมสังกุมกัมพูชีนุเต้ดังใบเลือกตำไลกากรุปเสร็จมนุษย์เชียสกอลโดยเช่นไหนนี่ทางเรื่องนี้บัญชีทางคณะปะฝนสุดไปเปิดเจียมโกลโยบายมวยเจ้าใช่ไหมดังใบอันวัดไก่กาเปียปอนหนึ่งฉบับสัญชีตหนึ่งจุนอันตาวประเวมาส